OK ថ្ងៃនេះខ្ញុំចង់មកបង្ហាញប្រភេទ keyboard Logitech Gaming ដែល keyboard នេះគឺថ្មីវាគឺតម្លៃរបស់វាគឺថ្លៃមែនតើថ្លៃវារហូតដល់249រៀលចុច99សេនចំពោះតម្លៃនេះដែរគឺតម្លៃថ្មី តែចំពោះអីវ៉ាន់របស់យើងនេះគឺវាមានពីរ spec វាមានអាមាន Wi-Fi receiver ជាមួយនឹងអឺមួយទៀតវាមានតែ Bluetooth វាមាន receiver វាបាត់ណាអញ្ចឹង keyboard នេះដែរថ្មីវា249 99ដុល្លារអញ្ចឹងចំពោះតម្លៃ second hand គឺយើងគិតឲ្យធូរមែនតើគឺតម្លៃ second hand អត់ដល់100ទេចំពោះមាន receiver ហើយចំពោះអត់ receiver យើងគិតត្រឹមតែតម្លៃ65ទេ OK ហើយចំពោះ condition វានៅស្អាតខ្ទង់ថាជា98%ដែរក្រប key នៅស្អាតមានភ្លើងគ្រប់ key ទាំងអស់ហើយចំពោះ model អូភ្លេចបញ្ជាក់ model model វាគឺលេខកូដ G915 X Line Speed ហើយចំពោះ model នេះគឺវា update ពី model 913ដែលជំនាន់មុនគឺប្រើ USB micro នេះវា update មកដល់ Type C ហើយចំពោះថាមពលថ្មក៏កាន់ជាងជំនាន់មុនដែរ OK ហើយវាមកជាមួយនឹងតួអាលុយមីញ៉ូមអញ្ចឹងវាងាយសឹកឆ្កូតតាណាទេប្រើបានយូរឆ្នាំហើយចំពោះតម្លៃដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងមាន receiver តម្លៃវាក្រោម100ចំពោះ receiver តម្លៃយើងគិតជូនតែ65ទេវាអាចប្រើ Bluetooth បានហើយចំពោះពួកនេះគឺយើងប្រើ support ទាំង Mac និង Windows ហើយនៅពេលយើង connect Bluetooth ហើយគឺយើងអាច custom key ទាំង5នេះបាន5នេះគឺយើងអាច custom បាន OK ហើយក៏មាន mode ជាច្រើនសម្រាប់យើងប្រើដែរអញ្ចឹងបើបងប្អូនចាប់អារម្មណ៍អាច contact មកបានអរគុណ bye bye.